បងប្អូនណាខ្លះចូលចិត្តមកទស្សនាប្រាសាទឬក៏ចូលចិត្តជិះកង់ក្នុងបរិវេណតំបន់អង្គរព្រោះអីទេសភាពនៅទីនេះគឺស្អាតម្លប់ត្រជាក់ខ្យល់អាកាសក៏ល្អជាពិសេសទៅទៀតគឺភ្ញៀវទេសចរមិនថាភ្ញៀវបរទេសឬក៏ភ្ញៀវខ្មែរទេឲ្យតែពួកគាត់មកលេងសៀមរាបពួកគាត់ចូលចិត្តជួលកង់ជិះដើម្បីហាត់ប្រាណផងហើយដើរមើលប្រាសាទទៀតជាពិសេសបងប្អូនមិនភ្លេចទេគឺទៅមើលប្រាសាទអង្គរវត្តបើមិនបានចូលទៅក្នុងទេក៏ឈរលំហែនៅមុខប្រាសាទនេះដែរជំរាបសួរប្រិយមិត្តទាំងឡាយព្រមទាំងបងប្អូនជិតឆ្ងាយក្នុងនោះដែរ admin L style ក៏ងើបតាំងតែពីព្រឹកជិះកង់ហាត់ប្រាណតាមគេតាមឯងដែរគឺជិះហោហែតាំងពីលើកំពែងអង្គរធំប្រាសាទបាយ័ននិងចុងក្រោយគេក៏មកសម្ចតនៅមុខប្រាសាទអង្គរវត្តនេះឯងដូច្នេះហើយក៏ចូលមើលស្ពានហាលដែលទើបនឹងបើកឲ្យដំណើរការថ្មីក្រោយពីផ្អាកដំណើរការមួយរយៈធំដើម្បីជួសជុលក្រមកិច្ចសហការរវាងអាជ្ញាធរជាតិអប្សរានិងសាកលវិទ្យាល័យសូហ្វីយ៉ានៃប្រទេសជប៉ុនបើយើងនិយាយពីប្រាសាទអង្គរវត្តគឺបែរមុខទៅទិសខាងលិចគឺវាខុសពីប្រាសាទនានាដែលភាគច្រើនបែរមុខទៅទិសខាងកើតដែលជាទិសនៃព្រះអាទិត្យរះតំណាងឲ្យការកកើតជីវិតឡើងវិញនិងប្រេងសំណាងល្អចំណែកឯទិសខាងលិចភាគច្រើនបងប្អូនប្រជាពលរដ្ឋខ្មែរយើងរៀងប្រកាន់ដែរហ្នឹងបើធ្វើផ្ទះអីគាត់អត់ចូលចិត្តបែរទៅទិសខាងលិចទេតែគាត់និយាយថាទិសខាងលិចហ្នឹងគឺជាទិសនៃព្រះអាទិត្យលិចតំណាងឲ្យសេចក្តីស្លាប់ឬក៏ភាពអពមង្គលប៉ុន្តែទាំងនេះគ្រាន់តែជាការយល់ឃើញរបស់បុគ្គលម្នាក់ៗតែប៉ុណ្ណោះហើយកន្លែងដែលខ្ញុំកំពុងតែបង្ហាញបងប្អូននេះគឺជាស្ពានហាលទិសខាងលិចដែលជាច្រកចូលសំខាន់ជាងគេរបស់ប្រាសាទអង្គរវត្តបងប្អូនផ្លូវដើរចូលមានបង្កាន់ដៃអ្នកទាំងសងខាងក៏ប៉ុន្តែក្នុងពេលឥឡូវនេះតួខ្លួនអ្នកទាំងអស់ហ្នឹងគឺបាក់បែកធ្លាក់បាត់ស្ទើរតែអស់ទៅហើយបង្កាន់ដៃអ្នកទាំងនេះគឺតំណាងឲ្យបន្ទាត់ឥន្ទនូដែលជាផ្លូវតភ្ជាប់ពីឋានមនុស្សលោកទៅឋានទេវលោកបងប្អូននៅពីមុខបង្កាន់ដៃនេះមានរូបតាវបាទតាមអត្ថន័យនៅក្នុងចម្លាក់សិល្បៈខ្មែរសត្វតាវដែលត្រូវបានគេដាក់លម្អនៅពីមុខសត្វនាគហ្នឹងគឺតំណាងឲ្យអំណាចរបស់ស្ត្រីចំណែកឯនាគក្បាល7ដែលបើកពពាយ៉ាងធំតែក្បាលនាគខ្លះមានសភាពបាក់បែកនិងខ្លះទៀតនៅល្អស្អាតអស្ចារ្យគឺតំណាងឲ្យរូបនាគនៃឋានសួគ៌ហើយក៏ជារូបនាគដែលមានក្បូរក្បាច់រចនាបុរាណល្អឥតខ្ចោះនិងធំជាងគេនៅក្នុងប្រទេសកម្ពុជាយើងបើយើងនិយាយពីចម្លាក់រូបនាគគឺតំណាងឲ្យធាតុទឹកដែលបង្ហាញពីភាពត្រជាក់ត្រជុំប៉ុន្តែនៅមានមតិមួយផ្សេងទៀតហ្នឹងអះអាងថារូបតាវតំណាងឲ្យពេលថ្ងៃរីឯរូបនាងតំណាងឲ្យពេលយប់ទាំងនេះគឺបង្ហាញពីការបង្រួបបង្រួមរបស់ខ្សែរាជវង្សខ្មែរនាសម័យបុរាណដែលពូជសមវង្សតំណាងដោយព្រះច័ន្ទនិងពូជសូរិយវង្សតំណាងដោយព្រះអាទិត្យបើយើងនិយាយពីផ្លូវចូលវិញគឺក្រាលទៅដោយថ្មភក់ហើយនៅពេលដែលយើងដើរនៅលើស្ពានហាលនេះបងប្អូនប្រកាសជាមើលឃើញខ្លោងទ្វារចេញចូលចំនួន5របស់ប្រាសាទដែលមានចំនួន3ស្ថិតនៅចំកណ្ដាលគឺនៅចំពីមុខស្ពានហាលនេះតែម្ដងហើយមានកាំចណ្ដាលឡើងចុះនិងកំពូលពាក់កណ្ដាលនៅពីលើរីឯខ្លោងទ្វារ2ទៀតនៅសងខាងចុងគេបង្អស់មានលក្ខណៈសាមញ្ញរៀបទាបនឹងដីបងប្អូនហើយមួយរយៈមុនណាដោយសារតែកូវីដនៅទីនេះគឺមានសភាពស្ងាត់ជ្រងំមានភ្ញៀវទេសចរទេគឺមានតែអ្នកនៅក្នុងខេត្តសៀមរាបតែប៉ុណ្ណោះដែលមកលេងប៉ុន្តែតាំងពីប្រលានយន្តហោះថ្មីបើកឲ្យដំណើរការមកកំណើននៃភ្ញៀវទេសចរមិនថាភ្ញៀវជាតិមិនថាភ្ញៀវអន្តរជាតិទេគឺកើនឡើងយ៉ាងគំហុកតែម្ដងទាំងនេះគឺមកពីខេត្តសៀមរាបនឹងផ្លាស់ប្ដូរមុខមាត់ថ្មីផងផ្លូវក៏ស្អាតធម្មជាតិក៏ស្អាតបរិស្ថានក៏ស្អាតបើបងប្អូនមកលេងដឹងតែពេញចិត្តហ្មងអរគុណបងប្អូនទាំងអស់គ្នាដែលបានទស្សនាវីដេអូនាងខ្ញុំសង្ឃឹមថាបងប្អូននឹងពេញចិត្តវាចំពោះអ្នកថ្មីកុំភ្លេចណាជួយ Subscribe ឲ្យ admin ម្នាក់មួយផងជួយ Like ជួយ Share នាងខ្ញុំនឹងមានវីដេអូថ្មីបន្តទៀតអរគុណជម្រាបលាហើយនៅចុងវីដេអូនេះដែរនាងខ្ញុំនឹងមានរូបភាពស្អាតដែលអមទៅដោយបទចម្រៀងជូនបងប្អូនទស្សនាកម្សាន្ត